ឃើញហ៎បាត់ទេអាវាលោត12 13ហ្នឹងឯងបាទមើលគ្រូតិចគេប្រោះចូលគ្នានោះនេះទេចែអត់ទេចាក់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 ទឹកចូលក្នុងនេះចាំដេទៅបាទចេញទៅហើយជាច្រើនណាស់